បយងតាមគណៈកម្មាធិការជាតិសវត្ថិភាពចរាចរណ៍បានបញ្ជាក់ឲ្យដឹងថាការអនុវត្តកម្មវិធីដកពិន្ទុបើកបរនិងផាកពិន័យគឺចាប់ផ្ដើមអនុវត្តសាកល្បងចាប់ពីថ្ងៃទី1ខែកញ្ញាឆ្នាំ2023ខាងមុខហើយការអនុវត្តជាក់ស្ដែងតែម្ដងគឺផាកពិន័យគឺចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2023ខាងមុខនេះ យោងតាមច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកមាត្រា41និងមាត្រា41នឹងអនុលោមតាមប្រកាសអន្តរក្រសួងលេខ2312ប្រកចុះថ្ងៃទី23ខែមេសាឆ្នាំ2020ស្តីពីការពិន័យជាប្រាក់ចំពោះអំពើល្មើសនិងច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកនិងប្រកាសអន្តរក្រសួងលេខ176ប្រកសកដជគចុះថ្ងៃទី14ខែកញ្ញាឆ្នាំ2021 ស្តីពីនីតិវិធីនៃការដកនិងបំពេញពិន្ទុឡើងវិញសម្រាប់បានបើកបរក្នុងគោលបំណងបង្កើនប្រសិទ្ធភាពនៃការរឹតបន្តឹងអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកសម្រាប់កាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកឲ្យបានជាអតិបរមាក៏ដូចជាការបង្កលក្ខណៈងាយស្រួលជូនប្រជាពលរដ្ឋក្នុងការបង់ប្រាក់ពិន័យអំពីល្មើសច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកនិងធានាដំណាភាព ក្នុងការពិន័យអន្តរការចំពោះអំពើល្មើសនឹងច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកគណៈកម្មាធិការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកសូមធ្វើការជូនដំណឹងដល់សាធារណជនមេត្តាជ្រាបដោយតទៅ1កម្មវិធីដកពិន្ទុបានបើកបរនឹងការបង់ប្រាក់ពិន័យអន្តរការចំពោះអំពើល្មើសច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកដែលរៀបចំដោយក្រសួងមហាផ្ទៃនិងក្រសួងសាធារណការនិងដឹកជញ្ជូន នឹងដាក់ឲ្យដំណើរការការអនុវត្តសាឡបងបាទសាឡបងនៅថ្ងៃទី2ទូទាំងប្រទេសបាទចាប់ពីថ្ងៃទី1ខែកញ្ញាឆ្នាំ2023តទៅហើយនឹងដំណើរការការអនុវត្តពេញលេញនៅថ្ងៃទី1ខែមករាឆ្នាំ2023ពីរការដកពិន្ទុបានបើកបរនឹងការពិន័យអន្តរការចំពោះអំពើល្មើសច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកត្រូវបានអនុវត្តដោយឧបករណ៍បច្ចេកទេស ដើម្បីកត់ត្រាព័ត៌មានរក្សាទុកក្នុងប្រព័ន្ធដូចនេះសូមអ្នកបើកបរយានយន្តគ្រប់រូបយកតាមខ្លួននៅប័ណ្ណបើកបរយានយន្តច្បាប់ដើមដើម្បីផ្ដល់ជូនសមាជិកត្រួតពិនិត្យនិងអនុវត្តការដកពិន្ទុក្នុងករណីមានការប្រព្រឹត្តល្មើសច្បាប់ស្តីពីចរាចរណ៍ផ្លូវគោក3ការបង់ប្រាក់ពិន័យអន្តរការចំពោះអំពើល្មើសច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកអាចបង់ប្រាក់នៅតាមបញ្ជរទ្រូម៉ានី ឬភ្នាក់ងារទ្រូម៉ានីឬតាមប្រព័ន្ធស្វ័យប្រវត្តិកម្មរបស់ក្រុមហ៊ុនទ្រូម៉ានីបន្ថែមលើការបងប្រាក់ដោយផ្ទាល់នៅស្នាក់ការនគរបាលចរាចរណ៍ផ្លូវគោកបាទចឹងទេសូមបងប្អូនប្រជាប្រិយទាំងអស់គ្នាដែលមានយានយន្តបើកសូមអមេតាបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាព្រោះថាការចាប់ផ្ដើមផាកពិន័យសាឡបងគឺចាប់ពីថ្ងៃទី1បាទខែកញ្ញាឆ្នាំ2023នេះតទៅហើយ គឺថាមានកម្មវិធីដកពិន្ទុបានបើកបរនៅពេលដែលយើងប្រព្រឹត្តល្មើសស្តីអំពីច្បាប់ចរាចរណ៍ផ្លូវគោកណាមួយហើយសម្រាប់ការអនុវត្តពេញលេញវិញគឺថានឹងចាប់ផ្ដើមអនុវត្តនៅថ្ងៃទី1ខែមករាឆ្នាំ2023ខាងមុខនេះចឹងទេសូមបងប្អូនដែលមានយានយន្តបើកសូមដាក់នៅប័ណ្ណបើកបរនៅតាមខ្លួនជានិច្ចនៅច្បាប់ដើមមិនមែនច្បាប់កូពីទេបាទ